តើអលោកនាងជាទីគោរពបប៉៉ន់ទៅនឹងលោកអ៊ីឡុនមាសដែលជានាយកប្រតិបត្តិក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Tesla បានបញ្ជាក់ទៅនឹងថានឹងឈានជើងចូលទីផ្សារឥណ្ឌាក្នុងពេលឆាប់ៗខាងមុខនេះហើយមានរដ្ឋមួយក្នុងប្រទេសឥណ្ឌាអំពីវនិយឲ្យរដ្ឋភិបាលរបស់ខ្លួនកាត់បន្ថយពន្ធលើការនាំចូលរថយន្តដើម្បីជាការបើកដៃឲ្យក្រុមហ៊ុន Tesla ថ្មីថ្មីនេះលោក Elon Musk នាយកប្រតិបត្តិក្រុមហ៊ុនផលិតរថយន្តអគិស្នី Tesla បានមង្ហោបិណ្ឌថានឹងឈានជើងចូលទីផ្សារឥណ្ឌាឆាប់ឆាប់ខាងមុខនេះបន្ទាប់ឲ្យវិដែលជាចំណិចរាំងស្ទះនោះ គឺប៉ុននៃការនាំចូលរថយន្តខណៈដែលរដ្ឋាភិបាលឥណ្ឌាចង់ឲ្យ Tesla បើករោងចក្រនៅក្នុងប្រទេសរបស់ខ្លួនយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី20ខែមករាឆ្នាំ2022បានឲ្យដឹងថានៅពេលនេះមានរដ្ឋមួយនៅក្នុងប្រទេសឥណ្ឌាបានជំរុញនឹងអំពាវនាវឲ្យរដ្ឋាភិបាលធ្វើការបំភុបន្ថយពន្ធលើការនាំចូលរថយន្ត ចាប់ពីថ្ងៃទី1ខែកុម្ភៈខាងមុខនេះស្របពេលដែលការអំពីវិញរបស់ក្រុមហ៊ុនផលិតរថយន្តអគិស្នីនឹងជាក្រុមហ៊ុន Tesla ជាដើមមហារាស្ត្រាជារដ្ឋប្រម៉ូទផ្ដុំដោយរោងចក្រផលិតរថយន្តច្រើនជាងគេក្នុងប្រទេសឥណ្ឌាចេះស្ដែងដូចជាក្រុមហ៊ុនផលិតរថយន្តក្នុងស្រុក Tata Motors និង Mahindra ជាដើមស្ទើរតែមានរោងចក្រនៅក្នុងរដ្ឋមួយនេះគិតដល់បច្ចុប្បន្ន ក <thejet> ្រមហ៊ុនទាំងពីរក compung វិនិយោគទៅលើការផលិតរថយន្តអគ្គិសនីក្នុងស្រុកហើយក៏ compung ប្រឆាំងនឹងសំណើរបស់ក្រមហ៊ុន Tesla ក្នុងការទាមទារឲ្យមានការកាត់បន្ថយពន្ធផងដែរលោក Adiya Uthav Thackeray ដែលជាអ្នកនយោបាយឥណ្ឌាបានបង្ខំនៅលើបណ្ដាញសង្គម Twitter របស់លោកថាក្រមហ៊ុនដែលទោះត្រៃដូចជា Tesla, Audi, BMW និងក្រុមហ៊ុនជាច្រើនទៀតត្រូវតែបដិសេធឲ្យនៅអត្រាគួយសម្បទាន ដែលកំណត់ពេលវេលាសម្រាប់ការនាំចូលយានយន្តលោកបានបញ្ជាក់បន្ថែមទៀតថាមិនត្រឹមតែប៉ុណ្ណោះគឺនឹងត្រូវបន្ថយអត្រាពន្ធសម្រាប់អរិយពេលអតេបរមា3ឆ្នាំឬទៅតាមតំបានអរុជនដែលបានកំណត់សម្រាប់ក្រុមហ៊ុនណាមួយដែលមានបំណងនាំចូលអរុជនអាគិសនីឬគ្រឿងបន្លាស់អរុជនដើម្បីផាឡេតរុញយន្តបែបនេះ នៅក្នុងប្រទេសឥណ្ឌាគូជំរាបផងដែរថាបច្ចុប្បន្ននេះប្រទេសឥណ្ឌាបានយកពន្ធលើការនាំចូលខ្ពស់រហូតដល់ទៅ100%លើរថយន្តទំនើបទំនើបរួមតែករថយន្តអគ្គិសនីក្នុងគោលបំណងការពារនិងលើកកម្ពស់ឧស្សាហកម្មក្នុងស្រុកខណៈដែលក្រុមហ៊ុន Tesla ដែលចង់ចាប់ផ្ដើមលក់រថយន្តនៅក្នុងប្រទេសឥណ្ឌានឹងកំពុងតែព្យាយាមបញ្ចុះបន្ថយឲ្យមានការកាត់បន្ថយអត្រាពន្ធដល់40%ហើយយើងក៏មិនទាន់ដឹងដែរថាសម្ដី អមួយនេះទទួលបានជោគជ័យឬក៏យ៉ាងណាកម្មវិធីនេះឧបត្ថម្ភដោយបរិយ Golden Park បរិយ Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ